អូនឯងចតឡៃផ្សេងឡៃនោះឡៃនេះបេនបងអត់ឲ្យអូនឯងឈប់ទេ គាត់ចង់និយាយពីអីហ្នឹងទុំ អូនឯងតទិញបេន ទិញបេនទៀត ហឹម ទិញប៉ុន្មានចុះ ថ្លៃតែ1500ទេ 1500ខ្មែរហ្នឹង 1500ដុល្លារ អីបងយកប៉ាសែនខ្ញុំហ្មងតើបងអី ឆាត់ឈឹងមកថ្ងៃហ្នឹងណាអត់មានបានមួយជើងហ្មងណាអេយ៉ាវាចង់ឆាបអញទៀតនេះមកពីណាពីណីទេដូចអត់ដែរស្គាល់ទេណាអូនអាចជីរោឆាបមកណា បាទខ្ញុំសុំឈប់ឡើយហ្នឹងដែរបង ឈប់ពីគេ ឈប់ចាប់ចាប់ម៉ួយបងចាំម៉ួយលើនេះ អូឡៃនេះអត់បានទេអូនអូនឯងអត់ដែរមានបងបេនអញ្ចឹងអត់អត់អត់ឈប់បានទេអូនឯងចតឡៃផ្សេងឡៃនោះឡៃនេះបេនបងអត់ឲ្យអូនឯងឈប់ទេ បងបេនស្អីគេបង ឡៃនេះតអូនឯងទិញបេនឡៃហ្នឹងបានអូនឯងរត់បានទៅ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 ផុតពីមួយកែងនោះមកមួយកែងនេះអូនឯងរត់អត់បានទេ អេបងក៏ឈប់ឡើយហ្នឹងទៅបងមានដីមួយថ្ងៃទិញដាច់ តែបេននេះបេនបងបងគ្រប់គ្រង ដល់បេនមួយថ្ងៃតែផ្លូវផ្លូវសាធារណៈដែរបង ផ្លូវសាធារណៈអត់សំខាន់សំខាន់បងគ្រប់គ្រងបេនហ្នឹងមកជួរហ្នឹងអូនឯងអត់មានសិទ្ធចតទេយល់អត់ គ្រប់គ្រងពីណាវិញខ្ញុំដែរលឺបង បងឯងចង់រត់នៅហ្នឹងអូនឯងតទិញបេននៅហ្នឹង បងខឈប់នេះមកតែទិញបេនស្អីគេបងផ្លូវសាធារណៈខ្ញុំចង់ឈប់រឿងខ្ញុំតើ សាធារណៈសំខាន់សំខាន់កន្លែងហ្នឹងបងគ្រប់គ្រងអូនឯងយល់អត់បេនបងបងគ្រប់គ្រងមកជួរហ្នឹងអញ្ចឹងអូនឯងមានសិទ្ធចតទេតទៅទៅចតកែងខាងនោះបងឯងចង់ចតអូនឯងទិញបេនបងមក ខ្ញុំដឹងថាបេនមួយថ្ងៃតែផ្លូវផ្លូវសាធារណៈខ្ញុំឈប់តើបងខ្ញុំឈប់តែខ្ញុំតើផ្លូវសាធារណៈបេនមួយថ្ងៃតែបេនមួយថ្ងៃតើ អត់ខ្វល់សាធារណៈឯងសំខាន់កន្លែងបងគ្រប់គ្រងមកជួរហ្នឹងអូនឯងអត់មានសិទ្ធចតទេទៅទៅទៅចតខាងនោះទៅ ហើយដល់ពេលចង់ចូលបេនមួយថ្ងៃធ្វើម៉េចចុះ អូនឯងតទិញបេន ទិញបេនទៀត ហឹម ទិញប៉ុន្មានចុះ ថ្លៃតែ1500ទេ 1500ខ្មែរហ្នឹង 1500ដុល្លារ អីបងយកប៉ាសែនខ្ញុំហ្មងតើបង អេបងអត់យល់ទេសំខាន់បងឯងចង់ចូលរត់តម្លៃប៉ុណ្ណឹងបងចូលរត់បានបើអញ្ចឹងទេចឹងចេញចេញទៅខាងនោះទៅជីទៅទៅទៅអត់ឲ្យចតនៅហ្នឹងទេទៅ ទៅ